សួស្តីបងប្អូនកសិករទាំងអស់ដែលមានសំណួរចង់ឲ្យខ្ញុំប្រែអំពីវិធីដាំក្រូចឆ្មាបាទនេះខ្ញុំប្រែវិធីដាក់ជីដាក់ជីមិនឲ្យត្រឹមត្រូវប្រើជីប្រភេទណាដើម្បីឲ្យបណ្ដាក្រូចឆ្មាយើងផ្លែលឿនមុនរដូវកាលបាទខែ1ខែ1ហ្នឹងក្រោយពីយើងដាក់ដើមដាំហើយគឺយើងអត់ហត់ដាក់ជីទេបងប្អូនបាទ3ហើយដល់ខែ2ខែទី2ទី3ទី4ហ្នឹងបានយើងចាប់ដាំដាក់ជីបាន16 8 8បាទហើយចាំមើលវិធីដាក់ជីរបស់គាត់បាទប្រើជីមួយក្រាប់ដៃបាទ88ប្រើជីមួយក្រាប់ដៃបាទក្រាប់ដៃនោះដាំ4ខាត់លាយជាមួយទឹក4ផ្តិលបាទបងប្អូនមើលហើយលាយជាមួយទឹក4ផ្តិលបាទហើយបើយើងដាំ100ដើមយើងគួនមើលនឹងទៅបាទមួយក្តាប់ដៃស្មើនឹង4ផ្តិល4ផ្តិលស្រោចបាន4ដើមបាទដាំប្រមាណដើមបងប្អូនគួនមើលតាមនឹងទៅបាទបរិមាណជីគឺប្រើមួយក្តាប់ដៃស្មើទឹក4ផ្តិលបាទ4ផ្តិលយើងមួយទឹកហ្នឹងបាទវាស់ដូចគាត់ចឹងក៏បានហើយយើងថ្លឹងជាជីងជីងក៏បានបាទអានោះមកយើងដាំច្រើនដើមយើងគួនមើលតាមនឹងបងប្អូនបាទអានេះគឺជាបន្ទាប់ពីខែទី1ដែលយើងបានដាក់ដើមដាំហើយបាទដល់ខែទី2បានយើងចាប់ផ្ដើមដាក់ជីបាទបងប្អូនព្រោះអីដីដែលយើងដាក់ដាំជីដាក់ដាំក្រូចឆ្មាហ្នឹងយើងគួរតែយើងបានលាយដូចជាអាចគោអង្កាមអីហើយបងប្អូនគួរតែមានវិធីដាក់លាយដីនឹងមុននឹងដាក់ដាំក្រូចឆ្មាហើយបាទបាទអីគោឲ្យដូចគាត់ហ្នឹងទៅបាទហើយបញ្ជាក់ផងដែរបាទមុននឹងដាក់ស្រោចជីនឹងយើងត្រូវធ្វើនៅពេលព្រឹកបាទហើយយើងត្រូវស្រោចទឹកឲ្យជោគបាញ់ទឹកវាឲ្យជោគម្ដៅនឹងសិនបាទបាញ់ទឹកឲ្យជោគរួចបានយើងចាប់ផ្ដើមស្រោចជីបាទហើយការស្រោចជីនឹងគឺយើងស្រោចឲ្យឆ្ងាយពីគល់ក្រូចឆ្មាប្រហែលជាគាត់ឲ្យពុយណាបាទឬក៏ស្រោចតាមមាត់លូនឹងបាទស្រោចដូចគាត់ស្រោចឲ្យមើលអញ្ចឹងបាទអានេះខែទី2ទី3បាទខែទី2ទី3ទី4បាទគឺគេឲ្យជីមួយក្តាប់ដៃលាយជាមួយទឹកមួយផ្តិលបាទហើយស្រោចមួយដើមតែមួយផ្តិលទេបាទគឺមួយក្តាប់ដៃនឹងស្រោចបាន4ដើមបាទការដាំក្រូចឆ្មាហ្នឹងយើងគួរតែមានវិធីលាយដីបាទលាយដីដែលមុនយើងដាក់ដាំហ្នឹងគួរតែលាយអាចគោលាយអង្កាមបាញ់ដាក់ជីសម្រាប់មេរោគដីកុំឲ្យវាកើតជ្រាមកបាទដើម្បីឲ្យក្រូចឆ្មាយើងហ្នឹងវាល្អបាទបាទពេលនេះមកដល់ខែទី5ទី6បាទគឺយើងឲ្យជីដដែលបាទគឺជី16 8 8បាទអត្រាប្រើបាទមួយក្តាប់ដៃបាទដាក់មួយក្តាប់ដៃបាទខែ5ខែ6ហ្នឹងប្រើមួយក្តាប់ដៃឆាយ1កំបាទដល់ឡើងដូចដាំ2ខាត់ហើយលាយជាមួយទឹក2ផ្តិលបាទបងប្អូនលាយជាមួយទឹក2ផ្តិលបាទស្រោច2ដើមបាទដាក់ប្រើជីមួយក្តាប់ដៃលាយជាមួយទឹក2ផ្តិលបាទកូររួចស្រោចពីដើមបាទហើយរយៈពេលដែលប្រើប្រាស់ហ្នឹងគឺរាល់20ថ្ងៃទៅ25ថ្ងៃម្ដងបាទចាប់ពីតាំងពីចាប់ផ្ដើមដាក់ជីមកគឺយើងរាប់បាទ20ទៅ25ថ្ងៃបាទតាំងពីខែដំបូងមកបាទតាំងពីខែ1ខែ2ខែ3ខែ4មកបាទ
គឺយើងចន្លោះវា20ទៅ25ថ្ងៃគឺយើងឲ្យម្ដងបាទមុននឹងឲ្យស្រោចទឹកឲ្យជោគសិនបានយើងដាក់ជីតាមក្រោយបងប្អូនបាទแบ่งรดต้นมะนาว2ต้นโดยให้ห่างจากโคนต้น1ฝ่ามือเช่นเดิมการធ្វើแบบนี้វាយើងធ្វើឲ្យក្រូចឆ្មារបស់យើងនឹងវាបានធំធាត់លឿនអានេះគេហៅថាការបងគប់ឲ្យវាឆាប់ចេញការបាទគឺវិធីនេះគឺយើងធ្វើឲ្យវាដើមវាធំលឿនហើយការវាចេញលឿនបាទយើងបង្កប់ឲ្យវាចេញការបានលឿនបាទមុនរដូវកាលបាទអានេះគឺសូត្រដដែលបាទគឺជាចាប់ពីខែ7តទៅបាទគឺយើងឲ្យ16 8 23បាទ25បាទអត្រាប្រើប្រាស់បាទមួយក្តាប់ដៃដដែលលាយជាមួយទឹកមួយផ្ទាល់អត្រាសូត្រនៃការឆាស្រោចមួយដើមបាទហើយយើងគុំមើលទៅបាទតាម100ដើមដាក់100ក្តាប់100ផ្ទាល់បាទថាយើងបើថាយើងថ្លឹងវាទៅបាទជីមកក្តាប់មានប្រមាណខំហើយទឹកមកផ្ទាល់នឹងមានប្រមាណលីត្របាទយើងគុណមើលតាមហ្នឹងយើងដាក់ស្រោចបាទគួរស្រោចនៅពេលព្រឹកបងប្អូនបាទមុនយើងស្រោចជីយើងត្រូវស្រោចដើមវាឲ្យជោគសិនបាទហើយបាទយើងឲ្យជីបាទហើយរកទៅដល់ក្រូចឆ្មាដែលវាអាយុបាន7ខែហើយបាទឈិនឃើញបាទការដាក់ជីក្នុងខែ7នោះគឺយើងដាក់បដាបាទរាល់ពេល20ទៅ25ថ្ងៃម្ដងបាទចិត្តគួរទៅជួងបកបដាការដាក់ជីនេះគឺយើងឲ្យវាបដាបាទដល់ទៅពេលឲ្យទៅដល់ខែក្រូចឆ្មាចេញផ្កាគឺខែ9ទៅខែ10បាទដល់ខែ10បាទមើលផែនក្របួនការពេលដែលក្រូចឆ្មាវាចេញផ្កាហើយហ្នឹងគឺវានឹងចេញតាំងពីខែ10រហូតដល់ចុងខែ10បាទបងប្អូនពេលដែលទូឡាគោបាទពេលដែលក្រូចឆ្មាយើងចេញផ្កាហើយយើងប្រើជីលេខ15 15បាទរាល់ពេល20ទៅ25ថ្ងៃម្ដងបាទហើយពេលវាជាប់ផ្កាជាប់ផ្លែហើយបាទប្រើជីក្បាលគោបាទនឹងក៏ប្រើមួយក្តាប់ដៃបាទលាយជាមួយទឹកបាទប្រហែលផ្ដាល់បងប្អូនចាំសង្កេតមើលបាទដាក់ហើយមួយផ្ដិលបាទជីមួយក្តាប់ដៃទឹកមួយផ្ដិលបាទកូរវាឲ្យចូលគ្នាបាទតាមប្រាសគឺ20ថ្ងៃទៅ25ថ្ងៃម្ដងមុនស្រោចមុនឲ្យជីត្រូវស្រោចដើមវាឲ្យជោគជាំសិនបានដាក់ជីតាមក្រោយបាទបាទ
ួយក្តាប់ដៃទឹកមួយផ្ដិលប្រើស្រោចហាក់ចាក់ខ្លួនតុននឹងបើដើមក្រូចឆ្មាមួយដើមបាទអានេះគឺអាយុចាប់ពី10ខែទៅហើយបាទគឺវាចាប់ដើមជាប់ការជាប់ផ្លែហើយបាទបាទក្រោយពេលដែលយើងបង្ខក់បងគាត់វាឲ្យចេញផ្កាហើយយើងត្រូវឲ្យជីវាបង្ខក់ប៉ុណ្ណាអា15ហ្នឹងរហូតបាទ15គ្រប់រាល់ពេល20ទៅ20 25ថ្ងៃម្ដងបាទធ្វើឲ្យមណៅติดดอกและผลอ่อนอย่างต่อเนื่องการให้ปุ๋ยสูตร15 15 15บาทการដាក់ការដាក់ជី15 15នេះនេះឈូកក្លាក៏ឲ្យអស់ពេលដាក់នៅចុងខែមករាបាទ88យើងនឹងត្រឡប់មកដាក់វិញតរដល់យើងបេះផ្លែនឹងអស់ហើយបាទយើងចាប់ដើមដាក់ចាប់ពីដើមមកដល់ចប់វិញបាទគឺវាយើងដាក់បដាបដាដល់ខែ1បាទបាទយើងឈប់ដាក់អាជី15 15ហ្នឹងរាល់ពេល20ទៅ25ថ្ងៃម្ដងហ្នឹងបាទការដាក់ជី15 15នេះគឺយើងឲ្យតរតែយើងគួយឆ្មាយើងដល់ពេលបេះបេះអស់ហើយបាទយើងឈប់ឲ្យវាមួយខែរួចបានយើងចាប់ដើមមកបង្កប់ឲ្យវាចេញផ្លែផ្កាម្ដងទៀតគឺចាប់ដើមប្រើពុយប្រើជីលេខ16 88តាមរបៀបមុនដំបូងដូចដល់ចុងបញ្ចប់នេះបាទគឺដល់ប្រើជី15 15នេះវិញបាទយើងឃើញថាក្រូចឆ្មារបស់គាត់នេះគឺចេញផ្លែចេញផ្កាច្រើនណាស់បាទហើយផ្លែល្អធំធំទៀតបាទការប្រើបែបនេះគឺយើងធ្វើឲ្យក្រូចឆ្មាយើងចេញផ្កាតាំងពីខែ9ខែ10ហើយដល់ចុងខែ10នោះបាទហើយខែ11ឯហ្នឹងយើងអាចបេះបានហើយបាទឃើញទេក្រូចឆ្មាគាត់ល្អណាស់បាទហើយផ្លែឡើងកំប៉ុងកំប៉ុងណាស់បាទហើយមកមេឃមកមេឃនេះផ្លែចង់10 20ផ្លែណាស់បាទឃើញល្អមែនបាទហើយកុំភ្លេចយកវិធីនេះទៅប្រើប្រាស់បាទគឺសំខាន់គឺរឿងការត្រៀមប្រព័ន្ធទឹកបាទហើយការដាំដើមឈើគ្រប់ប្រភេទគឺសំខាន់គឺប្រព័ន្ធទឹកបាទហើយនឹងការដាក់ជីឲ្យបានត្រឹមត្រូវទៅតាមលក្ខណៈរបស់វាទៅតាមលេខរបស់វាវានឹងធ្វើឲ្យដំណាំរបស់យើងល្អបានផលផ្លែច្រើនអញ្ចឹងមកបាទហើយក៏សូមអរគុណបងប្អូនផងដែរដែលបានស្នើសុំមកហើយคลิปនេះវាវិញមែនទែនបាទខ្ញុំកាត់តនេះប្រើរយៈពេលយូរណាស់ហើយតែវាប្រើវាចំណាយពេលប្រហែលជា2ទៅ3ថ្ងៃតែទៅធ្វើរួចទេបាទនេះគឺជាកូនក្រូចឆ្មាដែលគាត់ផ្សាំមុននឹងដាក់ដាំបាទនេះតំណាក់តំណងតាមលេខទូរស័ព្ទគាត់បាននេះលេខរបស់ថៃបាទហើយក៏សូមអរគុណបងប្អូនផងដែរដែលបានទស្សនាហើយក៏សូមឲ្យជួយចុចចុច like ឲ្យផងដើម្បីឲ្យបងប្អូនផ្សេងផ្សេងទៀតគាត់បានទស្សនាដោយបងប្អូនដែលបានទស្សនាក្នុងពេករបស់ខ្ញុំដែរបាទសូមមកជួយគាត់ចុច like ឲ្យបានច្រើនច្រើនគ្នាបាទសូមអរគុណផងដែរសម្រាប់ការគ្រប់គ្រងពេករបស់ខ្ញុំអាវុធីកសិករបាទមានពីខែមានចងល់ណាដែលមិននៅតែឆ្ងល់បាទថាទូរស័ព្ទខ្ញុំបានលេខថៃបាទចុចលេខបូក6608244 3227បាទសូមអរគុណបងប្អូនច្រើនបាទ